សេចក្តីជូនដំណឹងរបស់ក្រសួងបរិស្ថានអំពីគុណភាពខ្យល់នៅកម្ពុជាក្រសួងបរិស្ថានសូមជូនដំណឹងអំពីស្ថានភាពគុណភាពខ្យល់នៅក្នុងព្រះរាជាណាចក្រកម្ពុជាគិតចាប់ពីម៉ោង7ព្រឹកថ្ងៃទី31ខែកក្កដារហូតដល់ម៉ោង7ព្រឹកថ្ងៃទី1ខែសីហាឆ្នាំ2025នេះដែលគិតជាសន្ទុះគុណភាពខ្យល់គឺល្អណាស់ពណ៌ខៀវគុណភាពខ្យល់ល្អណាស់មាននៅខេត្តបន្ទាយមានជ័យខេត្តកណ្ដាលខេត្តកំពង់ធំខេត្តព្រះវិហារខេត្តសៀមរាបខេត្តឧត្តរមានជ័យរាជធានីភ្នំពេញខេត្តស្ទឹងត្រែងខេត្តរតនគិរីខេត្តព្រះសីហនុខេត្តកោះកុងខេត្តពោធិ៍សាត់ខេត្តកំពង់ចាមខេត្តកំពង់ស្ពឺខេត្តមណ្ឌលគិរីខេត្តកំពង់ឆ្នាំងខេត្តតាកែវខេត្តបាត់ដំបងខេត្តកំពតខេត្តក្រចេះខេត្តស្វាយរៀងខេត្តកែបខេត្តត្បូងឃ្មុំខេត្តព្រៃវែងនិងខេត្តប៉ៃលិន